អូយធ្វើមិនទៅធ្វើមិនទៅបើក្បាលខែ5នេះភ្លៀងធ្លាក់ច្រើនណាស់រដងឲ្យតែទៅធ្វើការឬក៏ទៅសាលាគឺដឹងតែទឹកលិចជើងខោហើយហើយបើម៉ូតូវិញគឺឆ្លក់ទឹករហូតអញ្ចឹងតើមានប្រភេទម៉ូតូអ្វីដែលអាចជិះកាត់ទឹកបានទៅអញ្ចឹងតោះចូលទៅមើលប្រភេទម៉ូតូមួយយ៉ាងដែលកំពុងស៊ីម៉ាំងហ្នឹងគឺបាញ់ដល់មេឃហើយធានាថាឈប់លិចទឹកហើយបាទអរគុណបងប្អូនទាំងអស់គ្នាម៉ូតូនេះគឺមានឈ្មោះថា Honda HR 230ឆ្នាំ2005ហើយម៉ូតូនេះគឺជាប្រភេទម៉ូតូអត្រៃដែលយើងអាចជិះយកទៅកាត់ទឹកភ្លៀងហើយក្រៅពីកាត់ទឹកភ្លៀងអាចកាត់អ្វីបានទៅគឺអាចជិះចុះដីល្បាប់ឬក៏ដីជ្រាយបានអញ្ចឹងប្រភេទម៉ូតូនេះបងប្អូនលែងខ្លាចហើយខ្លាចនោះនៅពេលណាដែលបងប្អូនទៅធ្វើការពេលព្រឹកអត់មានភ្លៀងទេស្រាប់តែទេវតាចង់ធ្វើបាបយើងឲ្យតែពេលល្ងាចដឹងតែភ្លៀងហើយហើយពេលចេញពីធ្វើការវិញម៉ូតូដឹងតែលិចទឹកជាក់ជាមិនខានដូច្នេះអាម៉ូតូ HR 230នេះទម្ងន់របស់ម៉ូតូនេះគឺស្រាលហើយប្រព័ន្ធ air ហើយនិងប្រព័ន្ធបំពង់ស៊ីម៉ាំងរបស់វាក៏នៅខ្ពស់ជាងម៉ូតូធម្មតាផងដែរអញ្ចឹងបើសិនជាបងប្អូនចេញពីធ្វើការឬក៏ចេញមកពីសាលាវិញទោះបីជាមេឃភ្លៀងហើយលិចទឹកត្រឹមកំភួនជើងឬក៏ឡើងដល់ចិត្តកផ្លូវក៏ម៉ូតូនេះគឺមិនឆ្លក់ទឹកដូចម៉ូតូផ្សេងផ្សេងទេក៏ព្រោះតែប្រព័ន្ធសំបុក air របស់វាគឺនៅឯកែបអង្គុយឯណោះគឺតលតែទឹកហ្នឹងគឺដល់ត្រឹមចង្កេះទើបវាអាចឆ្លក់ទឹកបានបាទហើយបើសិនជាទឹកឡើងដល់ត្រឹមចង្កេះប៉ិតមែននោះវាមិនមែនជាភ្លៀងធម្មតាទេគឺគេហៅថាគ្រោះទឹកជំនន់ហើយហើយមិនបាច់ថាម៉ូតូទេសូម្បីតែឡានធម្មតាហ្នឹងក៏ត្រូវតែអណ្ដែតឡើងលើផងដែរហើយបើដល់ពេលនោះមែនសូមបងប្អូនមិនបាច់ទិញម៉ូតូទេសូមទិញឧបករណ៍ទៅរៀនឬក៏ទៅធ្វើការវិញចុះហើយអញ្ចឹងសួរថាតើម៉ូតូនេះជិះបានដល់ពេលភ្លៀងទេមែនទេបើតាមខ្ញុំវិញពេលណាក៏យើងអាចជិះបានដែរតែគុណសម្បត្តិរបស់ម៉ូតូនេះដែលវាលេចធ្លោជាងគេបំផុតគឺអាចជិះឆ្លងឧបសគ្គនានាហើយឧបសគ្គនោះក៏មានអាទឹកភ្លៀងលិចផ្លូវនឹងផងដែរហើយនៅពេលណាដែលយើងទៅធ្វើការមកផ្ទះរួចចុះសៅអាទិត្យយើងទុកធ្វើអ្វីមកដេចក៏មិនប្រើម៉ូតូនេះឲ្យអស់លទ្ធភាពទៅជិះយកតែឡើងភ្នំឬក៏ off road ហើយនឹងជិះឆ្លងខេត្តក៏បានផងដែរហើយសូមបងប្អូនកុំភ្លេចណារាល់ឆ្នាំឲ្យតែទឹកលិចផ្លូវម្ដងម្ដងពេលទឹកលិចផ្លូវរួចហើយចូលដល់ខែប្រាំងវិញផ្លូវលំឬក៏ផ្លូវកស៊ូផ្លូវខ្នល់ឲ្យយើងហ្នឹងគឺវាខ្ទេចខ្ទីអស់ហើយគឺវានឹងមានចង្ហុកធំធំហើយបើសិនជាយើងមានម៉ូតូនេះយើងនឹងអាចជិះឆ្លងឧបសគ្គទាំងអស់នោះបានថែមទៀតហើយថាមិនត្រូវនៅពេលណាដែលយើងជិះប្រភេទម៉ូតូ off road នេះពេលយើងចេញពីធ្វើការវិញស្រាប់តែដល់ម៉ោងអូនបុប្ផាចេញពីធ្វើការដែរដូច្នេះហើយវាចាំម៉ាច់មេឃភ្លៀងហើយនឹងទឹកលិចផ្លូវយើងក៏អាចជូនដំណើរអូនបុប្ផាយកទៅផ្ទះផងដែរគឺយកទៅផ្ទះនាងទេកុំឲ្យគាត់ជិះម៉ូតូទៀបរបស់គាត់នឹងជិះចូលក្នុងទឹកហើយនឹងទឹកលិចម៉ូតូរបស់គាត់បាទអញ្ចឹងមានម៉ូតូនេះមកគ្រឿងបើសិនជាម៉ូតូគេឃើញទឹកលិចផ្លូវគឺចុះផឹកកាហ្វេអស់ហើយហើយចាំឲ្យទឹកស្រកទៅវិញតែម៉ូតូនេះឃើញទឹកលិចផ្លូវគឺជិះបានដូចធម្មតាហើយត្រឡប់មកវិញម៉ូតូនេះកុងទ័រពិតប្រកបរបស់វាតែ1400គីឡូតែប៉ុណ្ណោះតែដោយសារតែម៉ូតូនេះមើលទៅវាមិនសូវប្រើហើយម្ចាស់ដំបងគេមិនសូវប្រើ
ើរនឹងហើយទៅគេទុកចោលឡើងស្នឹមឬក៏ឡើងច្រេះតែអាច្រេះនឹងស្នឹមហ្នឹងគឺយើងអាចធ្វើបានទេពេលទៅដល់ស្រុកខ្មែរហើយម៉ូតូនេះម្ចាស់ដើមក៏គេតខ្សែភ្លើងឲ្យសាកទូរស័ព្ទបានផងដែរបានអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាហើយពេលនេះខ្ញុំសូមសង្ខេបម៉ូតូនេះជូនអ្នកទាំងអស់គ្នាម៉ូតូនេះគឺមានឈ្មោះថា Honda HR 203ហើយផលិតនៅក្នុងឆ្នាំ2005ម៉ូតូនេះបើសិនជាយើងចាក់ម៉ាលីតគឺយើងអាចជិះបានដល់ទៅ40គីឡូឯណោះហើយធុងសាំងមកពេញរបស់ម៉ូតូនេះគឺ 8.7 លីត្រពេលយើងចាក់មកពេញគឺយើងអាចជិះបានដល់ទៅ348គីឡូឯណោះបាទហើយជាពិសេសម៉ូតូនេះគឺមានលេខបញ្ចូលដល់ទៅ6លេខឯណោះអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាហើយបើសិនជាពេញចិត្តចាប់អារម្មណ៍ម៉ូតូនេះសូមតាក់ទងយើងខ្ញុំតាមប្រអប់សារឬក៏បងប្អូនអាចទៅមើលម៉ូតូនេះដល់ក្នុងឃ្លាំងយើងខ្ញុំបាទហើយបើសិនជាបងប្អូនចង់ឃើញរូបសន្លឹកសូមចូលទៅក្នុង website អញ្ចឹងសូមអរគុណនិងជួបគ្នាក្នុងវីដេអូក្រោយៗទៀត